ឯកជកម្មថ្ងៃនេះហើយគិតថាលោកនេះគ្រូវាបាយតងពីម្ដងខ្ញុំចូលដៅមែនមែនមកតា351ដល់ពេលព្រឹកកាត់បន្ថយចិត្តអាស៊ីក្នុងក្រពះបរិសុទ្ធគុណភាពស្តង់ដារជប៉ុនម៉ាសូតាម៉ាសូតាពិភពលោកបៃតងទំនាក់ទំនងចែកចាយផ្ដាច់មុខទូរស័ព្ទ 017 82 4982